ពួកកូនអាចទៅទូវេទមន្តនៅទីនោះរួចបញ្ចូលកន្លែងដែលពួកកូនចង់ទៅទៅនឹងទៅដល់ទីនោះហើយខ្ញុំនៅទៅកសិដ្ឋានខ្ញុំចង់ឃើញថារុក្ខជាតិដុះនៅទីនេះយ៉ាងម៉េចហើយមានកោដដូចនៅផ្ទះយើងដែរឬទេបងនឹងទៅកីឡាឋានវ៉ាវកីឡាឋានពិតជាលោយណាស់វាជាស្មៃពិតដូចជាលេងនៅខាងក្រៅមិនដូចជាលេងនៅក្នុងផ្ទះទៀតទេអោះបងសេឡាអោះគឺផ្លេកផ្លេកហ៎អោះសួស្ដីបងណារិតនីអូត្រូវតែប្រដៅការຕົកបានឲ្យកាន់តែច្បាស់ការຕົករបស់អញខ្លាំងណាស់បើមិនប្រយ័ត្ននឹងធ្វើឲ្យរបួសអ្នកដតេពួកបងមើលទៅដូចជាធ្លាប់ស្គាល់គឺជាកីឡាក្នុងក្រុមបាល់ទាត់គុណស៊ីធីមែនទេខ្ញុំបានឃើញពួកបងនៅលើទូរទស្សន៍បងសេឡាគឺជាអ្នកចាំទីបងហៃជាប្រធានក្រុមបងហ្វីនជំនាញទាត់ចម្ងាយឆ្ងាយបងនីអូជំនាញសុតលឿននិងបងវឌ្ឍនាមានជំនាញបាល់ទាត់បងស្គាល់ពួកយើងច្បាស់ណាឯងច្បាស់ជាចេះលេងបាល់ទាត់ហើយមែនទេបាទខ្ញុំជួយចិត្តលេងកីឡាជាពិសេសបាល់ទាត់អូនក៏មើលទៅដូចធ្លាប់ស្គាល់ដែរអូមែនហើយឯងគឺផ្លែកៗមកពីគ្រួសារកសិករដ៏អស្ចារ្យមែនទេដែលជាវីរៈបដិសក្នុងការការពារមនុស្សពីអំពើអាក្រក់បាទត្រឹមហើយបងអូជាកិត្តិយសដែលបានស្គាល់បងទាំងអស់គ្នាតើបងទាំងអស់គ្នាបានជឿឲ្យធ្វើជាអ្នកដំណើរលើរូបភ្លើងនេះមែនទេបណ្ឌិតនោះបាននិយាយហៅថាក្រុមរបស់ពួកយើងក៏ជាពលរដ្ឋអិសរជនដែរដូច្នេះហើយពួកគាត់មកទទួលពួកយើងនៅគ្រប់វគ្គបណ្ដុះបណ្ដាលបច្ចុប្បន្នមានមនុស្សតែ6នាក់ប៉ុណ្ណោះនៅលើរថភ្លើងអ្នកឯទៀតកំពុងតែរវល់ពួកគេមកនៅពេល